ជាថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌដែលពុទ្ធសាសនិកជនខ្មែរគ្រប់រូបបានអញ្ជើញទៅកាន់ទីវត្តអារាម
ដើម្បីយកចង្ហាន់ទៅប្រគេនព្រះសង្ឃនិងរបាត់បង្សកូលឧទ្ទិសមគ្គផលជន់ដល់បុព្វការីជនផងខ្លួនបើយើងសង្កេតមើលនៅក្នុងថ្ងៃបុណ្យភ្ជុំបិណ្ឌនេះទាំងប្រជាពលរដ្ឋទាំងមន្ត្រីរាជការដែលបានឈប់សម្រាកពីការងារនោះ